អេជីវិតជួបតែបរាជ័យអោជីវិតខ្ញុំអើយជួបតែបរាជ័យមិនដែលជួបជោគជ័យតែខ្ញុំនៅតស៊ូអោជីវិតខ្ញុំអើយតែខ្ញុំនៅតស៊ូ Yeah hey ជីវិតមិនអស់យ៉ាតែវាស្រស់ថ្លានៅពេលដែលយើងថ្លៃធ្នូហើយគុំគូហើយគុំគូបើសិនជាហែងចង់គូទុកឲ្យអាចជាអ្នកសញ្ញូពួកអននឹងមិនបានការវាបានតែខាងប្រូគឺគេលឺទីវាចាំតែឈាននេះពួកអានេះសំតែដាក់ក្បាលឡែងមកដៃគោលជីវិតគឺជាចំបាំងបរាជ័យមកដងទុកវាជីមេរៀនតែគុំញៀនណៃគុំញៀនណៃទៅតែខំរៀនស្ពានមានដាល់ហើយគុំលួចក្លោះរបងបរាជ័យវានឹងខ្លាចជាជោគជ័យមានអវ័យមកគុតខាំងមានអវ័យជារនាំងមានស្អីមកបាត់បាំងជារនាំងខាំងផ្លូវដែលយើងត្រូវដើរទៅឆ្ងាយបងប្អូននឹកម៉ែឪឃើញតែផ្លូវតែបាត់ទៀតតែយ៉ាងណាក៏ខ្ញុំមានចិត្តជំនះចិត្តដែលឈ្នះគឺវិញដែលខ្ញុំបានពោលគន់ឡងយើងចាប់ទុកជាអតីតឬអតីតយើងធាក់វាចេញឲ្យឆ្ងាយដោយមករាយបរាជ័យវាមានវ័យអស្ចារ្យពេលនេះមានស្រីស្រាហើយនឹងសំលេងជីតាមានជាតិស្រស់ថ្លាដែលពេលយើងបានជោគជ័យវិញក៏ដោយមុននឹងធ្វើច្បាស់លាស់អេអេកុំចោលចេះកុំចោលចេះមើលយ៉ាយ៉ាអេអេជឹកជឹកអោជីវិតខ្ញុំអើI'm not afraid to die.
chơi tại nhóm nơi to su chỉ vẫn nhóm ơi chuông tay vẫn ra chơi mình đã chuột chót chơi tại nhóm nơi to su chỉ vẫn nhóm ơi chuông tay vẫn ra chơi.